និយាយពីពាក្យថាចាញ់កូនហ្នឹងតើវាមានប្រភពមកពីណាពិតប្រាកដហើយបើនិយាយពីពាក្យបច្ចេកទេសរបស់ពេទ្យវិញតើវាផ្ដោតទៅលើពាក្យអ្វីដែរពាក្យចាញ់កូនហ្នឹងវាមានទាំងអស់មាន11សញ្ញាណោះបាទមាន11សញ្ញាប៉ុន្តែក្នុងសញ្ញាមួយគឺគ្រាន់តែបញ្ជាក់ថាយើងមានកោទេមានន័យថាយើងចាប់ដាំចៅអោពេលព្រឹកបាទហ្នឹងអង់គ្លេសគេហៅថា morning sickness ក៏ប៉ុន្តែវាមិនមែនតែចៅអោពេលព្រឹកទេតាមធម្មតាវាចៅអោភាគច្រើន3ដងពេលព្រលឹមពេលថ្ងៃហើយនិងពេលល្ងាចយប់បាទអញ្ចឹងគេហៅថា nausea nausea ហ្នឹងគេថាចៅអោមានន័យថាអារម្មណ៍ចង់ក្អួនណាបាទហើយមួយទៀតតទៅអំពីការប្រែប្រួលរាងកាយយើងជាពិសេសសន្តាននារីមានអារម្មណ៍ថាសន្តានដូចជាប្រែប្រួលធំធ្ងន់ជាងមុនអីចឹងទៅបាទអញ្ចឹងណាហើយក៏មានអារម្មណ៍ថាគាត់ចាប់បានមានធ្លាក់ឈាមតក់តក់ទៅលើផ្លូវមាសរបស់គាត់នឹងហើយអ្នកខ្លះភ័យណាមអត់នឹងកើតអីពីព្រោះពេលណាជីវិតកូនធារកនឹងចាប់ផ្ដើមនឹងគាត់នឹងទៅស្ថិតនៅក្នុងជាងស្បូនអញ្ចឹងជាងស្បូនយើងដឹងហើយគឺពោពេញដោយជីវជាតិដែលថាត្រៀមដើម្បីទទួលកោនឹងហើយជីវជាតិទាំងអស់នោះគឺសិតតែសរសៃឈាមអញ្ចឹងដល់ពេលយើងទៅផ្ញើខ្លួននៅជាងស្បូនហ្នឹងវាធ្វើឲ្យសម្ពាធប៉ះលើសរសៃឈាមហ្នឹងវាតាំងមានគេហៅតំណក់ឈាមតក់មកខ្លះខ្លះទុយទុយអញ្ចឹងបាទអញ្ចឹងណាបាទហើយប្រែពួរមួយទៀតតទៅពីអារម្មណ៍គេហៅថានុយហត់អស់កម្លាំងខ្សោយបាទហើយអាហ្នឹងក៏តទៅមកពីជីវជាតិគ្រប់គ្រងការញ៉ាំចុកយើងអញ្ចឹងអញ្ចឹងអាឈាមធ្លាក់មកហ្នឹងគឺធ្វើឲ្យយើងដឹងថាយើងមានកលមិនកលគេធ្វើតេស្តទៅគឺមានសារជាតិគេហៅថា human chorionic gonadotropin មានសារជាតិហ្នឹងដែលថាបដោះមកចេញមកយើងថាយើងមានកលអញ្ចឹងណាបាទហើយហូម៉ូនហ្នឹងគឺចេញមកពី placenta ហ្នឹងគឺមានន័យថាស្បូនជាងស្បូនទាំងមូលហ្នឹងអញ្ចឹងបើយើងនិយាយសាមញ្ញគឺចាញ់កូនហ្នឹងគឺថាធន់ធ្ងន់ជាងគេហ្នឹងឯងគឺសញ្ញាចៅអោលចៅអោលហ្នឹងធ្វើຕົកបាទហើយធ្វើយើងមានគេហៅថាអារម្មណ៍ឃ្លានចង់ញ៉ាំរបស់ដែរមិនគួរញ៉ាំបាទអាហ្នឹងគេហៅភាសាអង់គ្លេសហៅថា pica p i c a pica ហ្នឹងគឺមិនមែនតានារីសម្រាប់ចាញ់កូនទេក្មេងក៏អញ្ចឹងដែរយើងឃើញក្មេងក្មេងក៏រើសខ្ជុងញ៉ាំហើយបាននារីផ្ទៃពោះបាទញ៉ាំមកផ្លែផ្លែបាននារីវិញក៏ញ៉ាំតកកទឹកដុំទឹកដុំក៏យកខ្ជុងមកញ៉ាំក៏យកដីមកញ៉ាំជួនកាលទៅក៏យករបស់ដូចជាស្បោងអីចឹងមកញ៉ាំអាហ្នឹងតាមការសិក្សាពេទ្យវាមានបញ្ហាតាក់ទងនឹងបើនិយាយជាក្បួនពេទ្យហ្មងគេអត់ដឹងថាពិតប្រាកដមកពីស្អីទេប៉ុន្តែវាគេមានការសង្ស័យថាវាពាក់ព័ន្ធនឹងខ្វះជីវជាតិបាទជាពិសេសជាតិដែកបាទជាតិដែកហ្នឹងគឺជាតិ iron ហ្នឹងឯងបាទហើយជាតិដែកហ្នឹងគឺដែលជាតិមួយដែលធ្វើឲ្យគេហៅថាឈាមក្រហមយើងលូតលាស់បានល្អដោយសារយើងខ្វះជាតិក្រហមហ្នឹងបានធ្វើឲ្យយើងខ្សោយធ្វើឲ្យយើងវិលមុខបាទព្រោះជាតិដែកហ្នឹងវាជាសារធាតុមួយដែលធ្វើឲ្យមេឈាមលូតលាស់ហើយបើសិនជាមេឈាមអត់លូតលាស់មេឈាមហ្នឹងគេហៅថា hemoglobin ហ្នឹងវាអត់លូតលាស់វាអត់មានគ្រប់អញ្ចឹងវាអត់មានអីដើម្បីនាំអុកស៊ីហ្សែនដើរអញ្ចឹងយើងធ្វើឲ្យយើងខ្វះមេឈាមធ្វើយើងខ្សោយធ្វើយើងវល់មុខធ្វើយើងហត់អញ្ចឹងណាបាទអញ្ចឹងត្រឡប់ទៅវិញថាតើភាពច្រើនធ្វើយើងចាអោនឹងមកពីស្អីប្រកបគឺមកពីការប្រែប្រួលនៅអរម៉ូនរបស់ស្ត្រីស្ត្រីមានអរម៉ូនអេស្ត្រូជែនបាទហើយមួយទៀតគឺបុរសមានអរម៉ូនតេស្តូស្តេរ៉ុនបាទហើយពេលបុរសចាស់ទៅមានប្រែប្រួលព
ពេលក្មេងមានប្រែប្រួលពេញវ័យប្រែប្រួលនារីក៏ដូចគ្នាដែរគឺប្រែប្រួលគ្រប់ពេលវេលាប្រែប្រួលខ្លាំងជាងគេគឺការកើនអរម៉ូនហ្នឹងនៅពេលមានកលតាក់ទងនឹងចំណុចហ្នឹងដែរជាការសំខាន់មែនតើដោយសារតែមានចាស់ចាស់មួយចំនួនក៏ដូចជាស្ត្រីមួយចំនួនគាត់តែងតែមានការយល់ច្រឡំណាគាត់ថានៅពេលដែលកូនកំពុងមានផ្ទៃពោះបើសិនជាចាញ់ខ្លាំងគឺសបញ្ជាក់ថាកូននៅក្នុងផ្ទៃរបស់ម្ដាយនឹងមានសុខភាពល្អហើយអាចប្រឆាំងជាមួយនឹងបរិយាកាសខាងក្រៅអីអញ្ចឹងណាអាហ្នឹងមានស្ត្រីមួយចំនួនដែលខ្ញុំបានជួបជាមួយគាត់គិតអញ្ចឹងប៉ុន្តែនៅពេលដែលស្ដាប់លោកអញ្ញាផ្ទាល់ឃើញថាទាំងពីរហ្នឹងគឺជាសញ្ញាមួយដែលបញ្ជាក់អំពីសុខភាពរបស់ម្ដាយកំពុងតែមានការប្រែប្រួលហើយទាមទារត្រូវមានការយកចិត្តទុកដាក់ដែរបាទ5-10ឆ្នាំមុនខ្ញុំមកស្រុកខ្មែរដំបូងខ្ញុំឃើញនៅស្រុកខ្មែរយើងកូនច្រើនមែនតើហើយគេបរហោះហើយគេបរហាញទៅយើងជឿថាជាអបិយជំនឿកូនកែបកូនមើលទៅដូចកែបអីចឹងណាបាទអាហ្នឹងទី1បើមិនអត់ញ៉ាំវីតាមីនហ្នឹងទេវាមានសញ្ញាធ្ងន់ទាំងអស់6ដែលធ្វើឲ្យប៉ះទង្គិចដល់ធារកហ្នឹងទី1គឺម្ដាយហ្នឹងអាចបាត់ធារកទៅទេហ្នឹងហ្មងមានថាកូនហ្នឹងរលូតហ្មងទី2កូនហ្នឹងកើតមកគឺអាចមានគេហៅជំងឺថា encephaly មានថាខួរក្បាលគាត់អត់បិទដល់អត់បិទក៏អត់មានខួរក្បាលអញ្ចឹងណាបាទអញ្ចឹងមានថាចំហហើយគឺសប៉ែតអញ្ចឹងមើលមកដូចកូនកែបអញ្ចឹងបាទអាហ្នឹងទី3គឺមានគេហៅថាspina bifida spina bifida មានថា spine យើងខួរក្បាលយើងវាដេញទៅដល់ខាងឆ្អឹងខ្នងយើងនេះវាអត់បិទវាអត់បិទអញ្ចឹងវាបដកបកប្រហោងដុំនៅខាងក្រោយឆ្អឹងឬក៏ខាងកញ្ចឹងគូទឆ្អឹងបាទអញ្ចឹងអានោះគឺតែបញ្ហាមួយទៀតធ្វើឲ្យគាត់មានគេហៅថា cleft lip ហ្នឹងមានថាខ្មែរយើងគេហៅឆក់បបេមាត់ណាបាទឆែបបាទឆែបមាត់បាទមានបញ្ហាហើយមួយទៀតគឺអាចធ្វើឲ្យគាត់មាន heart defect មានន័យថាបេះដូងគឺចំហបេះដូងមានបញ្ហាមិនដំណើរការបិទអត់ចិត្តអញ្ចឹងណាបាទនេះជាកត្តាដែលយើងខ្វះជីវជាតិវីតាមីន B9 ហ្នឹងហើយ B9 ហ្នឹងគឺវីតាមីនហ្នឹងគឺក្នុងខ្លួនយើងអត់បកើតទេវាមានវីតាមីនសារធាតុចំនួនច្រើនដែលវាជាធម្មជាតិយើងអាចបង្កើតខ្លួនឯងតែវីតាមីនមួយចំនួនដូចជាវីតាមីន B12 B12 ហើយ B9 នេះគឺវីតាមីនដែលយើងអត់មានបង្កើតបានយើងត្រូវតែញ៉ាំរបស់ពីក្រៅបាទហើយបើញ៉ាំរបស់ពីក្រៅយើងញ៉ាំគ្រប់គ្រាន់ពេញលេងសុខភាពល្អអាហ្នឹងយើងអត់សូវធ្វើទុកហើយអត់មានបញ្ហាដល់ទារកប៉ុន្តែបើយើងអត់មានទេយើងឲ្យយើងការពារដោយដុកទ័រតែងតែសេថ្នាំនឹងឲ្យយើងដើម្បីយើងញ៉ាំអញ្ចឹងគាត់ទៅសេវូហ្វូលីអាស៊ីតហើយនឹងជាតិដែក2នឹងធន់ណាសំខាន់ណាសម្រាប់ការពារស្ត្រីពងមានកោហ្នឹងប៉ុន្តែភាគច្រើននារីពេលគាត់មានកោគាត់បានគាត់ដឹងមួយខែពីរខែក្រោយមកគាត់ទៅដឹងដោយសារសញ្ញាហើយសញ្ញាចាញ់កោហ្នឹងគឺមិនងាយដឹងទេជួនកាលដល់តែមួយខែទៅពីរខែបានគាត់ដឹងបាទហើយអ្នកខ្លះទៅសណាងអាចចាប់ដល់ពីរទៀតដឹងឯងអញ្ចឹងគាត់ឆាប់ទៅពេទ្យទៅទទួលយកថ្នាំពិនិត្យសុខភាពអញ្ចឹងបាទមួយវិញទៀតដោយសារតែមិញយើងបានបញ្ជាក់ឲ្យពីអាការៈបោះស្ត្រីដែលគាត់ចាញ់មានពីរហ្នឹងមានស្ត្រីមួយចំនួនទៀតដែលគាត់មានផ្ទៃពោះប៉ុន្តែគាត់អត់មានអាការៈចាញ់គួរចង្អោយទេអាហ្នឹងអាចបញ្ជាក់ថាគាត់អត់មានបញ្ហាហ្នឹងទេមែនទេគាត់អាចមានបញ្ហានឹងដូចគ្នាដែរប៉ុន្តែនារីខ្លះក៏អត់បង្ហាញហ្មងបាទហាក់បីដូចជាបើយើងនិយាយភាសាសាមញ្ញគេថាហាក់បីដូចគាត់សំណាងគាត់អត់មានហ្មងប៉ុន្តែភាគច្រើនមកសារកតាគាត់សុខភាពល្អភាគច្រើនប៉ុន្តែមិនសន្មតថាមកវាគាត់សុខភាពល្អជួនកាលវាអត់មានប្រតិកម្មហ្មងបាទអញ្ចឹងមានន័យថាមានប្រតិកម្មមិនមានប្រតិកម្មនៃការចាញ់កូនគឺមិនសន្មតថាយើងសុខភាពល្អឬសុខភាពមិនល្អទេ
គឺយើងត្រូវតែពិនិត្យយកទៅតាមញ៉ាំជានិច្ចបាទចាអញ្ចឹងមិនមែនប្រកាសថាអត់ចាញ់យើងអត់ដឹងថាគិតថាខ្លួនឯងអត់មានបញ្ហាសុខភាពទេអញ្ចឹងសំខាន់ជួបជាមួយវិជ្ជបណ្ឌិតបាទចាមួយវិញទៀតស្ត្រីខ្លះគាត់ថាអ្នកខ្លះក៏ចាញ់នៅក្នុងអំឡុងពេល3ខែដំបូងប៉ុន្តែអ្នកខ្លះទៀតក៏ចាញ់តាំងពីចាប់ផ្ដើមមានរហូតដល់កើតតែម្ដងកម្រណាស់ជាធម្មតាការចាញ់កូនគឺថាឆមាសទី1 3ខែដំបូងគឺគាត់ចាញ់ហើយចាប់ផ្ដើមពី2អាទិត្យទៅ1ខែមកចាប់ផ្ដើមសញ្ញាហើយរហូតដល់ចុងត្រីមាសគឺគាត់ឈប់ហើយបាទភាគច្រើនឈប់ហើយគាត់ឈប់រហូតទៅដល់ខែ4ខែ5ខែ6ចូលខែ7ខែ8ខែ9គាត់អាចមានមកវិញទៀតដែរបាទអញ្ចឹងវាមានកំឡុងពេលដើមត្រីមាសហើយនឹងចុងត្រីមាសបាទទាំងអស់វាមាន3ត្រីមាសក្នុងកំតីពោះ42អាទិត្យណា42អាទិត្យអញ្ចឹងក្នុង3ខែដំបូងខែមត្រីមាសអញ្ចឹងក្នុងមត្រីមាសដំបូងនោះចាប់ដើមពី2អាទិត្យទៅ1ខែក៏ចាប់ដើមមានសញ្ញាចាញ់កូនធ្វើទុកហើយហើយដល់ពេលផុតមត្រីមាសទៅក៏អន់ដែរប៉ុន្តែចូលចុងត្រីមាសក៏ចាប់ដើមមានអាការៈទៀតក៏មានដែរមួយទៀតស្ត្រីខ្លះគាត់ថាគាត់ចាញ់កូនខ្លាំងហ៎គាត់ថាបានថ្នាំថ្នាំពីពេទ្យបានគាត់លេបទៅបានគាត់សុខចិត្តហើយឈប់ចាញ់អានឹងបើសិនជាយើងគិតពីការគាត់ចាញ់អញ្ចឹងហើយយើងប្រើប្រាស់ថ្នាំអញ្ចឹងបើគិតពីផលប៉ះពាល់វិញតែអាចមានហានិភ័យអីខ្លះដែរទៅលោកអញពេទ្យគេមានបើសិនចាញ់កូនហ្នឹងបាទភាគច្រើនគេឲ្យថ្នាំថ្នាំហ្នឹងគឺថ្នាំមួយវីតាមីនដែលថាខ្ញុំនិយាយទាំងអស់មិញហ្នឹងឯងហើយពីដើមយើងអត់ដែរមានណាហើយយើងមានក៏យកអត់ដឹងអញ្ចឹងដល់ពេលទៅញ៉ាំទៅគេថាអូដូចប្រាប់ទៅញ៉ាំទៅវាជួយអាហ្នឹងគេហៅថាចិត្តសាស្ត្រណាផ្លូវចិត្តបែបវិសាអាមេរិកគេហៅថា placebo placebo ផងវាជាពិតផង placebo មានន័យថាคล้ายคล้ายដូចជំនន់ពីដើមអញ្ចឹងគេថាអ្នកនេះញ៉ាំទៅវាធ្វើឲ្យយើងឈប់គិតបាទអញ្ចឹងថ្នាំហ្នឹងគេធ្វើតេសបាទហ្នឹងអកំបាំងវាមិនមែនថ្នាំវាគ្រាន់តែម្សៅម្ដុំម្សៅម្ដុំអញ្ចឹងធ្វើឲ្យយើងឈប់គិតមែនអញ្ចឹងគេថាផ្លូវចិត្តណាកោសិកាយើងអាចលេងសើចជាមួយយើងបានហ្នឹងគេហៅថា mental psychological manipulation មានន័យថាការបញ្ឆោតនៃការគិតណាបាទអញ្ចឹងអាហ្នឹងមួយដែលធ្វើឲ្យយើងបាត់មែនទី2គាត់បាត់មែនដោយសារគាត់បានញ៉ាំថ្នាំហ្នឹងបាទអញ្ចឹងវាសំខាន់គឺថាវាទាំងពីរហ្នឹងចុះមកគិតទៅយើងអាចមានផលប៉ះពាល់អីណាបើសិនជាលៀងលេបទៅច្រើនពេកអីចឹងណាអើគេមិនឲ្យលេបច្រើនពេកទេអញ្ចឹងបានគេទិញឲ្យស្រាប់ស្រាប់ហើយគេឲ្យយើងញ៉ាំទៀងទាត់អញ្ចឹងឥឡូវគេធ្វើផលិតមកជាកំប៉ុងកំប៉ុងមួយកំប៉ុងអាចញ៉ាំបាន3ខែ6ខែ9ខែប៉ុន្តែញ៉ាំថ្នាំហ្នឹងភាគច្រើនដែលសារគាត់អត់ធ្លាប់ញ៉ាំជាពិសេសជាតិដែកហើយជាតិ folic acid គាត់ធ្លាប់អញ្ចឹងដល់ពេលញ៉ាំទៅបូកនឹងវីតាមីនផ្សេងៗគាត់ប៉ះកម្មគាត់ចោលគាត់ចង់ក្អួលលើដើមគាត់ធ្វើទុកខ្លាំងតែអាហ្នឹងគឺដំបងប្រជាមាទឹកពីទឹកនេះចាប់ហើយបើគាត់តស៊ូដើម្បីសុខភាពខ្លួនឯងកូនគឺគាត់នឹងឆ្លងផុតអាហ្នឹងវាជួយគាត់ក៏លែងធ្វើទុកវិញប៉ុន្តែនារីភាគច្រើនជាពិសេសនៅស្រុកខ្មែរយើងគាត់នៅមានការទ្រាំអត់សូវបានដោយសារសុខភាពគាត់ខ្សោយពេកហើយជីវជាតិគាត់នឹងគឺវាខ្វះខាតណាធ្វើទុកខ្លាំងពេកគាត់តែគាត់ទ្រាំអត់បានគាត់ឈប់ញ៉ាំបណ្ដោយអានឹងគឺគ្រោះថ្នាក់បំផុតយើងភ័យខ្លាចអញ្ចឹងបាទពីព្រោះតំខែពីកែវាបាត់ឯងហើយអាការៈប្រតិកម្មមួយឆ្នាំហ្នឹងហើយមួយទៀតប្រតិកម្មក៏ភ័យពេលបត់ជើងមកវាលឿងបាទហើយរឿងទឹកនោមគាត់រឿងខាប់ឬដូចថា concentrate វាច្រើនណាមានន័យថាផុសគាត់ទៅជាមុនបាទរឿងល្អក់រឿងពណ៌លឿងខ្លាំងអីចឹងទៅក៏ភ័យអញ្ចឹងគេឲ្យញ៉ាំវីតាមីនហ្នឹងហើយញ៉ាំទឹកមួយកែវបាទគប់ពេលវេលាដើម្បីកុំឲ្យនោមយើងវាខាស់ពេករហូតដល់តែរលាកតម្រងនោមបាទប
ិនវីតាមីនហ្នឹងយើងអាចលេបតាំងពីមុនមានទៅពោះម្លងពេលហើយនឹងក្រោយពេលបាទបាទយើងក្រោយពេលហើយបើយើងមានលុយយើងទៅញ៉ាំរហូតក៏បានដែរពីព្រោះវាជាពិសេសវីតាមីនហ្នឹងវាពោពេញដោយជីវជាតិក្រៅគ្រប់ប្រភេទហើយអញ្ចឹងពេលយើងញ៉ាំទៅវាធ្វើឲ្យសុខភាពល្អហើយធ្វើឲ្យកូនយើងមានប្រព័ន្ធការពារគ្រប់គ្រាន់ប៉ុនការពារគ្រប់គ្រាន់ដែលខ្លាំងបំផុតជាងយើងទៅចាក់ថ្នាំពីក្រៅវ៉ាក់សីនការពារទៀតបានហើយខ្ញុំភ្លេចប្រាប់ថាពេលមានទៅពោះហ្នឹងគឺប្រយ័ត្នណាស់គេឲ្យយើងចាក់ថ្នាំការពារបាទហើយថ្នាំការពារដែលសំខាន់ជាងគេហ្នឹងគឺថ្នាំការពារតេតាណូសបាទហើយនារីភាគច្រើនជួបក៏អត់ចាប់អារម្មណ៍ទេការពារតេតាណូសហ្នឹងគឺទី1គេឲ្យចាក់យើងក្នុងម្លងពេលមានទៅពោះមកអាទិត្យទី27ទៅអាទិត្យទី36បាទចាក់គឺបើអាចទេយើងចាក់មុនមួយខែពីរខែមុននឹងមានគរបាទដើម្បីបាទបាទហ្នឹងហើយប្រពោះទៅពងមានគរយើងចាក់ហ្នឹងវាអាចប៉ះតកេដល់ធារកអញ្ចឹងណាបាទក៏ប៉ុន្តែអ្នកខ្លះក៏ថាខ្ញុំចាក់ហើយហីពីមុនអត់ទេពេលមានផ្ទៃពោះចាក់ហើយចាក់ហើយក្រោយគេថាទៅចាក់ម្ដងទៀតបាទចាក់ដូចស្ត្រីខ្លះកាលពីគាត់នៅលីវអីគាត់ចាក់ហើយអញ្ចឹងមានន័យថានៅពេលដែលមានកូនគឺត្រូវតែទៀមទាចាក់ចាក់ម្ដងទៀតបាទហើយជាពិសេសចាក់នៅកំឡុងពេលកុំឲ្យក្នុងដើមត្រីមាសព្រោះវាប៉ះទៅដល់កូនអញ្ចឹងគេឲ្យចាំរហូតដល់អាទិត្យទី27ដល់36អញ្ចឹងណាបាទមជ្ឈមណ្ឌលភាសា AII AII LC បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិត AII LC មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AII LC មានគាទៅកាន់អនាគតដ៏ភ្លឺស្វាងសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AIS ធ្វើឲ្យជីវិតកូនលោកអ្នកកាន់តែប្រសើរមួយទៀតមិញយើងនិយាយអំពីអាការៈចាញ់កូនតាក់ទងទៅនឹងក្អួតចង្អោនឹងភាកច្រើនតាក់ទងនឹងសុខភាពខាងក្រៅសម្រាប់មួយទៀតតាក់ទងនឹងផ្លូវចិត្តផ្លូវអារម្មណ៍វិញនៅពេលដែលស្ត្រីមានផ្ទៃពោះបើយើងគិតក្នុងពេទ្យវិញតើគាត់អាចមានការប្រែប្រួលផ្លូវអារម្មណ៍នឹងខុសពីធម្មតាយ៉ាងម៉េចបាទអាហ្នឹងគឺជាសញ្ញាមួយក្នុងសញ្ញាទាំង11ដែលខ្ញុំនិយាយខ្ញុំអត់ទាន់និយាយអស់ណាគឺគេហៅថា mood swing ការប្រែប្រួលប្រែប្រួលផ្លូវចិត្តផ្លូវកាយប្រែប្រួលអារម្មណ៍ខឹង stress មួម៉ៅហើយមានអារម្មណ៍ថាស្មុគស្មាញមិនសប្បាយចិត្តអាហ្នឹងគេហៅ mood swing mood swing នឹង swing គឺនឹងប្រែប្រួល mood ហ្នឹងគឺអារម្មណ៍ប្រែប្រួលអាហ្នឹងគឺកត្តាមកពីអរម៉ូនដែរដែលមានការប្រែប្រួលណាអរម៉ូនហ្នឹងវា increase វាកើននេះកើន neurotransmitter neurotransmitter គឺមានន័យថាណែនាំសារគីមីដែលណែនាំសារពីខ្លួនប្រាណយើងទៅខួរក្បាលដូច្នេះហើយធ្វើឲ្យខួរក្បាលយើងប្រតិកម្មអារម្មណ៍ប្រែប្រួលអញ្ចឹងណាបាទអញ្ចឹងមានន័យថាមកពីការបង្កើននៃ neurotransmitter មានន័យថាគីមីសារធាតុដែលនាំសញ្ញាទៅឲ្យខួរក្បាលបាទវាកើនអញ្ចឹងធ្វើឲ្យខួរក្បាលយើងមានការប្រែប្រួលនៅអារម្មណ៍អញ្ចឹងបានទៅជា mood swing ហ្នឹងបាទអញ្ចឹងមានទាំងអ្នកខ្លះ stress មួម៉ៅអីអញ្ចឹងអ្នកខ្លះ stress មួម៉ៅអញ្ចឹងមិនថានាមជាបុរសជាប្តីគេឲ្យយើងយល់ច្រើនណាស់ដើម្បីសេចក្តីសុខចាំមកគេឲ្យយើងសិក្សាបើយើងសិក្សាយើងយល់ថាពេលនារីពេញចិត្តពេញវ័យគាត់ខ្មាស់អៀនហ្មេចពេលគាត់ចិត្តមកថ្ងៃខែគាត់ខ្មាស់អៀនហ្មេចពេលលពតពេញវ័យហ្នឹងគាត់ប្រែប្រួលអរម៉ូនហ្មេចហើយអារម្មណ៍គាត់ហ្មេចហើយបើយើងអត់ជួយចិត្តទុកដាក់អត់ចេះអត់យល់ទេ
យើងមានការខឹងជេរកូនយើងមានការឆ្លោះប្តីប្រពន្ធអីចឹងទៅបាទហើយពេលនារីមកថ្ងៃខែគឺគាត់មានអារម្មណ៍មូតស្វីងទៀតដែរមួម៉ៅកំមិះកំមៅអត់សុបាយចិត្តហើយអា temperature អាសេចក្ដីអាសន្តិភាពគាត់នឹងមានការកើនបាទដល់អញ្ចឹងទៅហើយបើយើងមកទៅទទេទេសពកំមិះកំមៅបោកប្រាស់ទេទេទៅហើយយើងដឹងបើយើងរស់នៅមួយគាត់យើងជាប្តីយើងដឹងអញ្ចឹងពេលណាយើងត្រូវអត់ធ្មត់ពេលណាយើងត្រូវយកអាកាសហ្នឹងធ្វើមិនដឹងឮយើងលេងសើចបាទគឺថាវាមានប្រែប្រួលហើយនារីគេចឹងណាពេលគាត់មានផ្ទៃពោះទៀតហ្នឹងណាគាត់ក៏មានការប្រែប្រួលម្ដងទៀតដែរហើយពេលគាត់ឆ្លងទន្លេហើយគាត់មានប្រែប្រួលម្ដងទៀតធ្ងន់ធ្ងរហ្មងអានេះគេ postpartum syndrome មានជំងឺបាក់ទឹកចិត្តរហូតដល់ស្លាប់ខ្លួនពេលឆ្លងទន្លេហើយអញ្ចឹងសារកើតមកជានារីគឺមានកត្តាច្រើនណាស់ដែលមានប៉ះទង្គិចដល់ផ្លូវចិត្តបាទអញ្ចឹងតាំងពីពេញវ័យរហូតដល់មានគ្រួសារពេលមានថ្ងៃខែហើយពេលមានផ្ទៃពោះហើយពេលមានឆ្លងទន្លេហើយបាទអញ្ចឹងភាគច្រើននារីខ្លះគាត់រហូតដល់ស្លាប់ខ្លួនហ្មងឬក៏ខ្លះទៀតឈួតដោយសារគាត់ stress មានថាពេលគាត់មានផ្ទៃពោះហ្នឹងគេយកចិត្តទុកដាក់គេស្រឡាញ់គេសួរសុខទុក្ខគេមើលគេថែទាំហើយគេប៉ះបើគាត់ដល់ពេលឆ្លងទន្លេវត្តមួយមួយរត់ទៅមើលកូនស្អាតដូចឪចេះចុះទៅហើយគេភ្លេចម្ដាយទៅហើយម្ដាយក៏ដូចរហូតមានអារម្មណ៍ថាបាត់បង់អីមួយពីខ្លួនចឹងទៅហើយអាអោកមុនក៏វាចុះទៅវិញទៅអញ្ចឹងវាប្រែប្រួលធ្វើឲ្យយើងអារម្មណ៍ mood swing ខ្លាំងទៀតខ្លាំងរហូតទោះតែគាត់មានជំងឺគេហៅថា postpartum syndrome postpartum មានន័យថាបន្ទាប់ពីឆ្លងទន្លេហើយ syndrome គឺជំងឺគ្រប់ប្រភេទដែលថាកើតឡើងមកផ្លូវចិត្តទាំងបាទប៉ុនចំណុចហ្នឹងមិញលោកអញ្ញាបានបញ្ជាក់ឲ្យទៀមទាទៅក្រមគ្រួសារក៏ដូចជាស្វាមីហ្នឹងយកចិត្តទុកដាក់ចំពោះភរិយាមែនតើលើចំណុចហ្នឹងហើយបើសិនជាយើងជាស្ត្រីខ្លួនឯងឧទាហរណ៍យើងជួបករណីបែបអញ្ចឹងតើយើងអាចមានវិធីថាមិនបាច់ប្រើថ្នាំឬក៏ប្រើអីអាចរងាប់អារម្មណ៍ដែលពេលដែលមួម៉ៅអីហ្នឹងកំពុងមានផ្ទៃពោះហ្នឹងយ៉ាងម៉េចដែរបាទចឹងហ្នឹងបងគេឲ្យនារីគេឲ្យសប្បាយគេឲ្យកំសាន្តគេឲ្យហាត់ប្រានគេឲ្យដើរកំសាន្តទៅតាមសួនទៅមាត់ទន្លេទៅសង់ទីម៉ងអីចឹងទៅណាបាទគឺថាពេលគាត់មានផ្ទៃពោះគឺដូចជាកូនក្មេងម្ដងទៀតចឹងហើយពេលគាត់ចម្រាកូនហ្នឹងគឺដូចជាកូនក្មេងម្ដងទៀតចឹងបាទហើយពេលគាត់មកថ្ងៃខែគឺដូចជាកូនក្មេងម្ដងទៀតចឹងអញ្ចឹងយើងត្រូវការយល់គាត់ស្ថានភាពគ្រប់ពេលវេលាចឹងណាបាទចឹងមានន័យថាមិនចាំបាច់ទៅតែញ៉ាំថ្នាំទេប៉ុន្តែរហូតអ្នកខ្លះប៉ះតកិច្ចផ្លូវចិត្តរហូតតែទៅជួបពេទ្យខាងផ្លូវចិត្តគេហៅថាពេទ្យ psychiatrist គឺពេទ្យវេជ្ជបណ្ឌិតដែលជំនាញខាងផ្លូវចិត្តបាទមួយទៀតគេហៅថាពេទ្យបណ្ឌិតមិនវេជ្ជបណ្ឌិតទេខាងការណែនាំផ្លូវចិត្តមិនព្យាបាលផ្លូវចិត្តណែនាំផ្លូវចិត្តបាទហ្នឹងគេហៅ psychologist បាទអញ្ចឹងមួយបណ្ឌិតដែលជាអ្នកណែនាំផ្លូវចិត្តមួយទៀតវិជ្ជបណ្ឌិតដែលជាអ្នកព្យាបាលផ្លូវចិត្តពីរខុសគ្នាបាទអញ្ចឹងអានឹងករណីបើសិនយើងអាចដោះស្រាយដោយខ្លួនឯងយើងអាចរកអ្នកជំនាញដែលតកតងផ្លូវចិត្តជួយយើងបានបើស្ត្រីមានទេពោះមួយទៀតចំណុចមិនខ្ញុំសូមកាត់ណាអ្នកនាងតិចមិនតែត្រឹមតែផ្លូវចិត្តតកតងពីអារម្មណ៍ហ្នឹងតកតងពីចាញ់កូនដែលខ្ញុំហៅថាភិការហ្នឹងចា៎ព្រោះអាហ្នឹងវាធ្ងន់ធ្ងរក៏ប៉ះទង្គិចដល់ផ្លូវចិត្តដែរអញ្ចឹងបើយើងយល់ថាយើងក្លៀនរបស់ណាដែលហួសហាយពេកណារហូតដល់ប៉ះទង្គិចដល់សុខភាពយើងគឺមានន័យថាយើងញ៉ាំរហូតដល់យើងមានអារម្មណ៍ឆ្អែតហើយយើងញ៉ាំអីអត់កើតចុងវាធ្ងន់ធ្ងរអាហ្នឹងក៏យើងទៅសួរសុខទុក្ខ
ជាមួយ doctor ផ្លូវចិត្តដែរដើម្បីព្យាបាលគេមានឋានៈគេព្យាបាលដែរថ្ងៃតាកតងនេះចំណុចនឹងដែរខ្ញុំបានជួបស្ត្រីមានផ្ទៃពោះម្នាក់គាត់ថាបើគាត់មានផ្ទៃពោះគាត់ clean ជាងគេ clean terrain ហ្មងគាត់ថាត្រូវឲ្យញ៉ាំ3គីឡូម្នាក់ឯងសឹងអស់ហ្មងមួយថ្ងៃហ្នឹងណាហើយគាត់ញ៉ាំរហូតដល់ពេលអញ្ចឹងអ្នកខ្លះគិតថាសារធាតុផ្អែមអីអញ្ចឹងណាអាចប៉ះពាល់ដល់កូនឬក៏អីអត់អីទេគ្រាន់តែថាយើងញៀនខាងញ៉ាំអញ្ចឹងជាជាញ៉ាំឧទាហរណ៍មជូរស្វាយរបស់រឹងខ្ជូងអីហ្នឹងទៅដែលថាធ្វើឲ្យយើងក្ពះពពន់នារីពេលណាគាត់ចាញ់កូនហើយក្នុងចាញ់កូននោះគឺមួយគឺថាវល់មុខខ្សោយអស់កម្លាំងអាហ្នឹងមកពីខ្វះជាតិដែកហ្នឹងឯងចឹងណាហើយខ្វះជាតិដែកហ្នឹងមកពីគាត់ញ៉ាំអត់គ្រប់គ្រាន់ហើយញ៉ាំអត់គ្រប់គ្រាន់ដោយសារគាត់ញ៉ាំរបបដែរមិនមែនជាមហូបអញ្ចឹងធ្វើទុកលើដើមទៀតអញ្ចឹងបើសិនជាគាត់ចាញ់គាត់ clean ញ៉ាំតរេនសិតតវីតាមីនសិតតអីច្រើនវាមានជាតិផ្អែមមែនប៉ុន្តែវាមិនប៉ះធ្ងន់ធ្ងរពេកទេប៉ុន្តែនារីគេខ្លាចបំផុតគឺទឹកនោមផ្អែមទឹកនោមផ្អែមវាមាន3ប្រភេទណាបាទប្រភេទទី1គឺគេពូជពីកំណើតប្រភេទទី2គឺពេលចាស់ទៅយើងអត់ហាត់ប្រានហើយយើងឡើងកាឡូដោះក្បាលពោះអញ្ចឹងអាបញ្ចេញអ៊ីនស៊ូលីននឹងវាប្លុកវាបិទអញ្ចឹងធ្វើឲ្យគាត់នឹងខ្វះអ៊ីនស៊ូលីនដើម្បីបឺតយកជាតិស្ករនៅក្នុងឈាមយើងហ្នឹងហើយទឹកនោមផ្អែមទី3គឺពេលមានទៃពោះហ្នឹងឯងអញ្ចឹងគេហៅ gestational diabetes ទឹកនោមផ្អែមនៅពេលមានកអញ្ចឹងគឺគេខ្លាចណាស់ពេលណាយើងទឹកនោមផ្អែមមានកអវាបញ្ហាវាមានន័យថាគាត់ហ្នឹងមានទឹកនោមផ្អែមអញ្ចឹងមានន័យថាអត់មានអ៊ីនស៊ូលីនទៅបឺតជាតិស្ករពីក្នុងឈាមចឹងឈាមនឹងជាតិស្ករនឹងវារុញទៅឲ្យកូនចឹងកូននឹងធំធាត់ធំធាត់ធំធាត់ធ្លោះហួសគីឡូហើយអានឹងវាគ្រោះថ្នាក់ដល់ម្ដាយបាទគ្រោះថ្នាក់ដល់ម្ដាយមានន័យថាពេលឆ្លងទលេឆ្លងរួចទេអញ្ចឹងបាប់ច្រើនពីដើមពីដើមអានឹងយើងដឹងហើយគឺម្ដាយស្លាប់កូនក្នុងផ្ទៃពោះអញ្ចឹងណាបាទចឹងសម័យឥឡូវគេវះបាទគេវះកាល C section ចឹងណាបាទអញ្ចឹងការវះនឹងវាជួយបន្តែដល់ពេលឆ្លងទលេផុតគឺម្ដាយមកធម្មតាវិញនៃទឹកនោមផ្អែមហ្នឹងប៉ុន្តែសុខភាពដល់កូននោះអត់ល្អចា៎អញ្ចឹងប៉ុនចំណុចហ្នឹងក្រៅពីទឹកនោមផ្អែមនៅម្លងពេលមានផ្ទៃពោះស្ត្រីអាចប្រឈមនឹងជំងឺអីខ្លះទៀតទៅជំងឺ pre-eclampsia pre-eclampsia ហ្នឹងគឺមានថាឡើងឈាមបាទឡើងឈាមមានន័យថាឡើងឈាមរហូតទាល់តែបកាច់បាទហើយហ្នឹងគេប្រយ័ត្នណាចាំគេហាមឲ្យញ៉ាំហ្នឹងប្រយ័ត្នញ៉ាំបន្លែឲ្យច្រើនផ្លែឈើឲ្យច្រើនរបស់ Q ឲ្យច្រើនរបស់ដែលមានជីវជាតិឲ្យច្រើនសាច់ឲ្យច្រើនប៉ុន្តែកុំញ៉ាំផ្អែមជ្រុលកុំញ៉ាំប្រៃពេកបាទព្រោះពួកតែញ៉ាំជាតិប្រៃវាបូមឈាមវាបូមឈាមទៅចូលក្នុងសរសៃឈាមធ្វើឲ្យឈាមយើងវាឡើងអញ្ចឹងតើឡើងបុកខ្លាំងទៅវាចេញសម្ពាធគេហៅថាឈាមសម្ពាធឡើងគឺឈាមឡើងឈាមនឹងឯងបាទអាចហានិភ័យនៅពេលដែលមានសម្រាលបាទពេលចិត្តសម្រាលកូនយើងខ្លាចបំផុតពេលនឹងដែរត្រង់ចំណុចនឹងដែរតាក់ទងនឹងអាហារវិញនៅពេលដែលស្ត្រីមានផ្ទៃពោះតើគាត់ចាំបាច់ត្រូវតែថែរក្សាខ្លួនឯងតាក់ទងការបរិភោគអាហារប្រភេទណាដែលដើម្បីថាអាចចិញ្ចឹមដល់ខ្លួនឯងផងអាចទៅផ្ដល់សារធាតុចិញ្ចឹមដល់កូននៅក្នុងផ្ទៃទៀតជីវៀងកុំឲ្យញ៉ាំរបស់ណាដែលអត់មានជីវជាតិហើយរបស់ណាដែលរឹងហើយកំបាក់កិនបាទដូចជាមជូរដូចជាស្វាយដូចជារបស់របរមកអីផ្សេងគេថាយើងចូលចិត្តញ៉ាំចាញ់កូនណាបាទអញ្ចឹងគេឲ្យយើងញ៉ាំម្ហូបដែលយើងញ៉ាំរាល់ថ្ងៃ
ប៉ុន្តែកុំភ្លេចឲ្យមានជាតិប្រូតេអ៊ីនច្រើនប្រូតេអ៊ីនគឺយើងញ៉ាំសាច់ណាបាទពងហើយនឹងពងមាន់ពងទាអីចឹងណាបាទហើយគេឲ្យយើងញ៉ាំរបស់គេហៅថានិយាយទៅម្ហូបប្រភេទ4ប្រភេទបាទមានសាច់អមិនសាច់មានបន្លែមានជាតិទឹកដោះគោបាទជាតិអង្ករបាទអញ្ចឹងទាំងអស់4មុខហ្នឹងគឺគេឲ្យយើងញ៉ាំគ្រប់គ្រាន់ហើយយើងញ៉ាំទៀងទាត់ហើយកុំភ្លេចបន្លែផ្លែឈើបាទអញ្ចឹងអាទាំងអស់ហ្នឹងបូកនឹងការញ៉ាំវីតាមីនជាប្រចាំធ្វើយើងសុខភាពល្អបាទហើយធ្វើយ៉ាងម៉េចក៏ដោយឲ្យយើងឡើងគីឡូគ្រប់បរិមាណដើម្បីឲ្យវាមានភាពសុខភាពណាខ្លះឡើកូនជិតពេញខែហើយក៏អត់ទាន់ឡើងគីឡូទៀតអាហ្នឹងបញ្ជាក់នឹងការខ្វះខាតជីវជាតិអញ្ចឹងធ្វើឲ្យប៉ះទង្គិចដល់សុខភាពគាត់និងសុខភាពកូនអញ្ចឹងមានន័យថានៅម្លងពេលមានផ្ទៃពោះក៏ស្ត្រីក៏ទៀមទាឲ្យមានការឡើងគីឡូដែរមែនឲ្យឡើងគីឡូតាកូននេះណាអឺតាឡើងគីឡូមិនដែរឡើងគីឡូកូនបាទហើយមិនសុំភាគគេឲ្យឡើងទាំងអស់ប្រហែលប្រមាណ9ទៅ29 pound បាទតាមខ្ញុំដឹងបើខ្ញុំភ្លេចពិតប្រកបណាគេឲ្យឡើងប្រហែលប៉ុណ្ណឹងអញ្ចឹងគេស្មានតើហាក់ឡើងហួសវាគួរថ្នាក់ឡើងតិចពេកវាខ្វះជីវជាតិមានសញ្ញាតើយើងខ្សោយញ៉ាំអត់គ្រប់គ្រាន់អញ្ចឹងកូននេះក៏មានបញ្ហានៃការវិវត្តលូតលាស់នៅក្នុងផ្ទៃពោះដែរចាអញ្ចឹងទៀមទាត្រូវគិតច្រើនមែនតើអញ្ចឹងមកគេឲ្យយើងទៅពិនិត្យសុខភាពមួយខែម្ដងមួយខែម្ដងដើម្បីស្ទង់មើលកម្ពស់ក្បាលពោះហើយនឹងបដោយក្បាលពោះតើវាឡើងប្រមាណសេនទីមីត្រហើយកូននឹងគឺក្បាលចុះក្បាលឡើងហើយបើក្បាលជិតដល់ធ្លាក់ជិតដល់ថ្ងៃខែឆ្លងទលាក្បាលអត់តន់ឡើងទៀតអត់តន់ចុះទៀតអានឹងគេមានីពីលេគេបញ្ជាគេបរុញមិនអីមិនគេមានវិធីសាស្ត្រច្រើននិយាយរួមទៅគឺថាសំខាន់គឺតែពិនិត្យសុខភាពហើយពេលមនុស្សសុខភាពគេខ្លាចបំផុតគេខ្លាចយើងខ្សោយដល់ពេលយើងខ្សោយពេកទៅយើងឆ្លងទលាកោទេមនុស្សសុខភាពមួយទៀតគេខ្លាចទឹកនោមផ្អែមទឹកនោមផ្អែមយើងមនុស្សសុខភាពយើងឆ្លងទលាក៏ប្របាទដែរចំណុចមួយទៀតគេឲ្យយើងមនុស្សសុខភាពដើម្បីមើលតែគេហៅថាទ្វាតកៀកតកៀកស្ត្រីបាទតើតូចឬក៏ធំស្ត្រីមួយចំនួនគឺតកៀកតូចគឺក៏អត់កើតកើតបានដែរបាទហើយគេចង់ផលិតទៅមើលសុខភាពហ្នឹងគឺមើលម្ដុំផ្លូវទ្វាមាសហ្នឹងឯងផ្លូវភេទហ្នឹងឯងថាមានរោគកាមរោគអត់មានរោគអាការរើមអត់គេខ្លាចបំផុតគឺរោគកាមរោគលោករើមបាទដែលយើងពេលឆ្លងទលេមកឆ្លងកាត់ហ្នឹងតាមផ្លូវស្ពានហ្នឹងគឺធ្វើឲ្យឆ្លងដល់កូនអញ្ចឹងរហូតកូនខ្លះឆ្លងមកគឺតបៅពេញមុខមាត់ហើយមកជីវិតគឺវេទនាអញ្ចឹងណាបាទអញ្ចឹងគេការពារបាទមានរោគកាមរោគគឺគេត្រូវតែវះបាទហើយបើសិនជាទឹកនោមផ្អែមពីច្រើនយើងត្រូវតែវះបាទចំពោះកាមរោគថ្ងៃក្រោយបើយើងវះថ្ងៃក្រោយយើងអត់បាច់វះក៏បានដែរពីព្រោះអាហ្នឹងវាមិនមែនមកពីតកៀកតូចទឹកនោមផ្អែមយើងវះថ្ងៃក្រោយយើងអត់វះក៏បានដែរយើងអាចកាត់ធម្មជាតិដោយសារមកពីទឹកនោមផ្អែមកូនធំប៉ុន្តែបើសិនជាវះដោយសារតកៀកតូចអាហ្នឹងត្រូវតែវះបាទពីព្រោះលើក្រោយក៏តកៀកនៅតែតូចអត់ធំទេអញ្ចឹងវាមានហាយផតឆាណាគឺយើងទៅពិនិត្យសុខភាពប៉ុន្តែជាផ្លូវពេទ្យល្អការណែនាំគឺថាបើយើងវះម្ដងហើយគឺវះទៀតកុំប្រថុយប្រឋានបាទសូម្បីតែពេទ្យថាងយើងគួរតែបង្ការធម្មជាតិទៅខ្លះក៏ចង់ឲ្យបានអារម្មណ៍ធម្មជាតិឲ្យអស់ចិត្តណាប៉ុន្តែចុងគ្រោះយើងត្រូវការបូងបូងខ្លាំងពេកទៅវាដាច់សរសៃវិញ្ញាណនេះខាងថ្ងាស់យើងនេះអញ្ចឹងធ្វើឲ្យកូននឹងអត់គ្រប់ទឹកបាទហើយមានឃើញច្រើននៅស្រុកខ្មែរអញ្ចឹងបើគេនិយាយថាបើយើងវះ
យកល្អវះហើយបើវះហើយគេមកឲ្យយកកូនលើសជា2ឯងបាទអស់ច្រើន3អញ្ចឹងណាបាទព្រោះវាធ្វើប៉ះតកិច្ចដល់ស្បូនសុខភាពនារីបាទហើយបើយើងវះម្ដងហើយថ្ងៃក្រោយយើងទៅកាត់ធម្មជាតិជួនកាលមកពីតកៀកតូចយើងទៅប្រឹងអានឹងគ្រោះថ្នាក់ហើយបើសិនជាយើងខ្សោយបាទមួយទៀតខ្សោយគេទៅវះដែរអានឹងយើងខ្សោយយើងប្រឹងបានយើងប្រឹងខ្លាំងពេកវាអាចលហៃស្បូនហើយនារីអាចសន្លប់អញ្ចឹងវាមានកត្តាច្រើនបាទចាំមិញតកតងទៅនឹងការបរិភពចំណីហាដែលយើងគួរប្រុងប្រយ័ត្នក៏ដូចជាជួបដុកទ័រតកតងចំណុចមួយទៀតក្នុងម្លងពេលមានផ្ទៃពោះហ្នឹងតើស្ត្រីអាចធ្វើការលំហាត់ប្រាណបែបណាដែរដើម្បីថាសុខភាពល្អបាទគេឲ្យយើងដើរគេឲ្យយើងធ្វើការគេឲ្យយើងកំសាន្តគេហាមតាមចំនួននេះដូចជាអង្គុយចោលហោងដូចជាឈានយកអវ៉ាន់ខ្ពស់ពេកវាអាចប្រទៀងស្បូនតែប្រទៀងស្បូនមានន័យថាវាប្រទៀងជាងស្បូនប្រទៀងជាងស្បូនគឺជាងស្បូនលបូតមកពីជាងស្បូនគឺដូចរលូតចឹងបាទព្រោះតែសៃកូនគွာទាំងអស់ហ្នឹងស្បូនហ្នឹងគឺវាជាប់នៅជាងហ្នឹងហើយការជាប់នៅជាងហ្នឹងគឺវាមិនមែនងាយស្រួលតែថាលបូតទេក៏ប៉ុន្តែជួនកាលទៅយើងមិនដែរហាប់ប្រានដូចយើងថាយើងមិនដែរហាប់ប្រានដែលយើងឈងយកមួយយើងមានអារម្មណ៍ថាឆ្លោះបើតាយើងហាប់ប្រានរាល់ថ្ងៃទៅយើងឆុងយកទៅវាយាវាស៊ាំអញ្ចឹងគេខ្លាចបំផុតណាស់ណាក់មិនធ្លាប់ហាប់ប្រានហ្នឹងអញ្ចឹងគេឲ្យមនុស្សមិនថាប្រុសមិនថាស្រីទេកុំឲ្យវាជាប់ចកេះកុំឲ្យវាធ្លោះកុំឲ្យវាចុកឈឺអីអញ្ចឹងគេឲ្យហាប់ប្រានជាប្រចាំដើម្បីតសៃតជោហ្នឹងវាយាវាស្រួលអញ្ចឹងជៀសវាងការអង្គុយចោងហោងជៀសវាងការលូកលើកអ្វីផុតផុតខ្ពស់ដែលធ្វើឲ្យយើងសៀកស្បូនយើងវាលបូតកសោមកូននឹងចឹងណាបាទមួយទៀតតកតងចំណុចមួយចំណុចដូចមជ្ឈមណ្ឌលភាសាចិនមេងលីជ័យគួយបណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតសិក្សាភាសាចិនជាមួយខ្ញុំថេសូលជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសថេសូលមានគាឈ្មោះទៅកាន់ភាពជោគជ័យដូចចាស់ចាស់មួយចំនួនគាត់និយាយថាចែនៅពេលដែលស្ត្រីមានផ្ទៃពោះហាមឲ្យមួយទឹកយប់អានឹងហើយអត់ឲ្យហូបដូចជាផ្លែល្ហុងរបស់ហលអីផ្សេងផ្សេងអីអញ្ចឹងឯងលោកអញ្ញាអាចបញ្ជាក់ពីទស្សនៈរបស់មនុស្សចាស់ថានៅអាចកំបាំងនៅពីក្រោយទស្សនៈហ្នឹងគាត់ចង់សម្ដៅលើអីហើយលោកអញ្ញាយល់យ៉ាងម៉េចវិញនារីពេលការជាធម្មតាពេលណាគាត់គេហៅថាផ្ទៃពោះក្ពះគាត់ចាប់ដាំមានគេហៅ sensitive មានសកាសគីឆាប់កាហាយសគីឆាប់ធ្វើទុកឆាប់ឆ្អោលអញ្ចឹងគេឲ្យញ៉ាំរបស់ណាដែលជៀសវាងកុំឲ្យយើងឆាប់ឆ្អោលឆាប់ធ្វើទុកហើយហេតុផលដែលយើងចាញ់កូនឆ្អោលហ្នឹងគឺដោយសារពេលយើងមានផ្ទៃពោះហ្នឹងគឺក្រពះយើងភាកច្រើនវាអត់ណាយផលបោករោមទាំងអារម្មណ៍ថាយើងមានអារម្មណ៍ថាតឹងតឹងពោះហល់ហល់ណាសូម្បីតែស្បូនយើងទៅគបប៉ិនចង់ទៅសៃសក់ទេប៉ុន្តែដោយសារវាមានការប្រែប្រួលត្រៀមផ្ទះដើម្បីឲ្យគរនៅអញ្ចឹងចិញ្ចាំងស្បូនអីហ្នឹងវាមានការវិវត្តអញ្ចឹងនារីភាគច្រើនមានអារម្មណ៍ថាហល់ហល់ពេញពោះហើយអញ្ចឹងវាឆ្អើឡើងមកលើអញ្ចឹងធ្វើឲ្យក្រពះយើងហ្នឹងមានអារម្មណ៍ថាវាពេញដល់ពេលយើងធម្មតានៅអាស៊ីយើងជិះទូទៅនៅប្រទេសណាក៏ដោយភាគច្រើនក្រពះវាបញ្ហាក្រពះអញ្ចឹងយើងញ៉ាំអីទៅរបស់ហិលរបស់ជូរខ្លាំងរបស់អីហ្នឹងវាធ្វើឲ្យយើងចិត្តតើធ្វើទុកកាហាយចោលក្អួតលើដើមធ្វើទុកលើដើមចាអាហ្នឹងមួយហេតុផលបរមបរាមមកគេតែញ៉ាំក្នុងនៃអញ្ចឹងប៉ុន្តែទី2គេនិយាយថាកុំឲ្យមុតទឹកពេលយប់ប្រពន្ធទៅមុតទឹកពេលយប់ខ្លាចកូននឹងវាធ្លោះពិបាកកើត
អាហ្នឹងគឺជាពិតប្រកបមែននៅជំនាន់បរមបរានក្នុងមិនឲ្យមួយទឹកពេលយប់ហ្នឹងប៉ុន្តែហេតុផលហ្នឹងគឺជាការគេហៅថាផលក្មេងក្មេងផ្ទៃពោះថ្មីថ្មោងដែលគាត់មិនដឹងណាដើម្បីឲ្យគាត់ប្រមោចុះពីផ្ទះទៅយប់មួយទឹកពីពោះជំនាន់ដើមយើងដឹងហ្នឹងមិនមែនផ្ទះដូចយើងអញ្ចឹងទេមានបើកភ្លើងកងតាក់ចដើល្អទេណាផ្ទះបាទដុតចង្កៀងហើយវាស្រែហើយផ្ទះមួយមួយដាច់តឯងហើយចដើហ្នឹងមិនងាយដោះដូរទេឈើពុកអីអញ្ចឹងទៅហើយប្រមុនខ្លួនមួយឥឡូវខ្លួនទីធ្ងន់ជាងមុនឡើងចុះចដើទៅហើយដើរទៅពីងគៀនផ្ទះទៅវាចពុកជើងគ្រោះថ្នាក់អញ្ចឹងបានគេមិនឲ្យយើងមួយទឹកពេលយប់ព្រោះវាដើរមកមិនមានទឹកក្នុងផ្ទះណាទឹកនៅខាងក្រោយគៀនពីងអីចឹងទៅចុងការពីដើមអត់មានពីងទៀតនៅបឹងក្រោយចឹងដើរយកប្រឡប់វាដួលវាប៉ះតកិច្ចថ្មវាគ្រោះថ្នាក់ចឹងណានឹងហាយផតដូចជាយើងឆ្អើរភ្លើងចឹងចាស់ចាស់ថាងឆ្អើរភ្លើងវាល្អឆ្អើរភ្លើងពីពូពីដើមមកខែយើងនៅតាមវាស្រែយើងមិនមែនទីក្រុងណាហើយផ្ទះដាច់ដាច់ចឹងទៅហើយចឹងដើមឈើល្អល្ហេវចឹងទៅខែក៏ដឹកមកខ្យល់ល្ងាភើយភើយចឹងទៅដល់ពេលអញ្ចឹងវាពេលយើងឆ្លងទន្លេចំខែលងាគឺត្រជាក់ដៃត្រជាក់ជើងហើយមានអារម្មណ៍រឹងខ្លួនអាចរហូតដល់តែឈឺហើយឈាមអត់សូវរត់តសៃតសុងអត់សូវយាអញ្ចឹងគេឲ្យយើងហាភ្លើងទៅដើម្បីកម្ដៅតសៃឈាមយើងឲ្យស្រួលកុំឲ្យវារឹងដៃរឹងជើងហើយសម្អុយសាច់ដុំនឹងហើយកុំឲ្យយើងឈឺអញ្ចឹងអាការឆ្អើរភ្លើងគឺវាមានវប្បធម៌របស់គេវាមានហេតុផលដូច្នេះហើយការឆ្អើរភ្លើងនេះវាមានកតាហេតុផលបរមបរានមកអញ្ចឹងក៏ប៉ុន្តែឥឡូវយើងនៅផ្ទះដែលមានម៉ាស៊ីនកម្ដៅដែលយើងមានទឹកកម្ដៅមួយអីអញ្ចឹងអញ្ចឹងណាអញ្ចឹងវាលែងមានអីគួរតែឆ្អើរភ្លើងទៀតហើយបាទដូចជាគេហៅថាជើងកុំមួយទឹកណាពេលយើងឆ្លងទន្លេហើយពោះពីដើមឆ្លងទន្លេហើយតែមួយទឹកលងាកាំងងប់ហើយបាទតែឥឡូវយើងអត់ទេប្តីឥឡូវអាសាជើងពីដើមឬក៏ខ្ជិលជើងពីដើមមិនដឹងទេតែយើងមានក្បាលរូម៉ាណេយើងមានដាំទឹកក្តៅបានហើយលាយទៅមួយបាយស្ពងនេះទៅអញ្ចឹងវាមានហេតុផលច្រើនណាស់អញ្ចឹងយើងអាចកក់សក់បានសិតសក់បានមួយទឹកបានកុំឲ្យចាំរហូតដល់មួយខែហើយដល់ពេលអញ្ចឹងយើងអត់មានមួយទឹកវាមេរោគច្រើនណាស់ហើយពេលអញ្ចឹងភៀវមកពេញផ្ទះអញ្ចឹងយើងបំបៅដោះហើយបំបៅដោះយើងអៀនអញ្ចឹងគាត់ឲ្យលើកអាវយើងឲ្យកូនបំបៅអញ្ចឹងបានកូននៅស្រុកខ្មែរច្រើនទូទៅហើមពោះកើតច្រាំងហើមពោះកើតច្រាំងដោយសារយើងអត់ដែរលាងសាដនហើយជាពិសេសគេឲ្យយើងលាងសាដនជាមួយទឹកក្តៅអ៊ុនអ៊ុនមិនមែនមួយសាប៊ូទេយកទឹកក្តៅអ៊ុនអ៊ុនយើងលាងជូតលាងជូតហើយយើង express តិចទៅចំបាច់តិចឲ្យអាមេរោគចង់ដោះហ្នឹងឲ្យវាអស់តិចទៅហើយយើងឲ្យកូនបំអញ្ចឹងទៅវាអត់មានមេរោគវាអត់ហើមពោះហើយអត់មានមេរោគអត់កាត់ច្រាំងអញ្ចឹងបានជាសុខគេកម្រមានហើមពោះនិងកាត់ច្រាំងណាលើកលែងតែម្ដាយហ្នឹងគឺអត់អនាម័យដោយសារសណ្ដានហើយតែខ្លះទៀតវាបញ្ហាទៀតពេលណាមានផ្គាល់នារីខ្លះក៏អត់ដឹងតែគាត់មានគេហៅសណ្ដានខ្វាក់ណាបាទមានន័យថាក៏អត់សម្បត់ក៏អត់ពលៀនចេញទេក្បាលសណ្ដានហ្នឹងអញ្ចឹងអត់មិនដឹងថាធ្វើម៉េចទៀតអញ្ចឹងយកឱកាសនេះខ្ញុំចង់ប្រាប់ផងដែរតែគេឲ្យយើងមួយថ្ងៃមួយថ្ងៃរងថ្ងៃមុនពេលយើងមានចាប់បានមានពេលផ្ទៃពោះហ្នឹងគេឲ្យយើងយកវ៉ាសេលីនយើងច្បាច់ឈ្លីយើងទៅឲ្យវាពលៀនបាទលេវ៉ាសេលីនយ៉ាងហ្នឹងអញ្ចឹងទៅយូរយូរទៅដល់ពេលចំណោមយើងចិត្តដល់ឆ្លងទន្លេគឺក្បាលសាដនហ្នឹងគឺវានឹងមកឯងហើយអញ្ចឹងណាបាទដើម្បីឲ្យកូនងាយបើបាទមួយទៀតទស្សនៈមួយទៀតដោយសារតែស្ត្រីខ្លះគាត់ចាញ់កូនហើយគាត់ចាញ់កូនខ្លាំងគាត់អត់ដឹងទៅរកវិធីអី
គាត់កន្លងជើងប្តីអីចឹងអ្នកខ្លះគេថាបាត់បាត់ចាញ់ដែរអាហ្នឹងចឹងមានរឿងអបិយជំនឿច្រើនណាបាទអសិតតែអត់ពិតហើយសិតតែនេះទេនិយាយរួមទៅដល់ពេលកន្លងប្តីខ្លះគេថាប្តីចាញ់ទៅវិញទៀតបាទប្តីចាញ់មែនភាគច្រើនចាញ់ដោយសារអីពេលណាគាត់មានប្រពន្ធមានផ្ទៃពោះគាត់ទៅរត់តាមទឹកគាត់ទៅរត់នាំទៅពេទ្យគាត់មកវិញបោកកៅអៅគាត់ដាំបាយដែលថាគាត់អត់ដៃធ្វើហើយគាត់មើលកូនទូចតាចផ្សេងៗទៀតហើយដល់ពេលអញ្ចឹងនារីគាត់មានអារម្មណ៍ស្អ៊ីស្អ៊ូអញ្ចឹងគាត់ត្រូវច្បាច់សរសៃជើងសរសៃដៃគាត់ត្រូវមើលថែទាំហើយកូនងើបពីយប់ពីអីអញ្ចឹងទៅយោះឡើងយោះឡើងប្តីនឹងគឺឈឺឯងអាហ្នឹងគេហៅថាប្តីចាញ់គឺនៅពេលហ្នឹងឯងបាទយកចិត្តទៅដាក់ជើងមុនវាហត់នៅជើងមុនហើយមានអារម្មណ៍ថាថប់ប្រមល់ជើងមុនហើយកិច្ចការជ្រើសជើងមុនដែលមិនដែលធ្លាប់មកធ្វើតែពេលក្នុងម្ដងពេលនារីមានផ្ទៃពោះហ្នឹងអញ្ចឹងគឺអ្នកបុរសភាគច្រើនគេហៅថាបុរសចាញ់ហ្នឹងណាប្តីជាអ្នកចាញ់ហ្នឹងគឺដោយសារអញ្ចឹងហើយជាប្រទេសជាពិសេសប្រពន្ធដែលថាគាត់មិនសូវខ្វល់គាត់មិនសូវខំណាអញ្ចឹងគាត់យកស្រួលតិចទៅដោយសារគាត់មានផ្ទៃពោះហើយបុរសដែលស្រឡាញ់ប្រពន្ធឯងខ្លាចធ្នមពុំដែលមានកូនណាអញ្ចឹងគាត់ខ្លាចកូនរលូលគាត់ខ្លាចប្រពន្ធពិបាកដើរស្អ៊ីស្អ៊ូអញ្ចឹងទៅគាត់ភ័យគាត់ធ្វើគ្រប់មុខបាទគាត់ច្បាច់ដៃច្បាច់ជើងគាត់អែគាត់បោកកៅអៅគាត់ដាំបាយស្លមើលនេះមើលទៅវាទៅជាដូចដើរទៅស្ត្រីហើយវាឈឺអញ្ចឹងបរោះចាញ់មកពីចាញ់អីផ្សេងទេមែននេះបាទបាទបាទហើយគេថាបើសិនជាប្តីចាញ់ភាគច្រើនប្តីនឹងអាសាហ្នឹងហើយចាចុងក្រោយខ្ញុំចង់ឲ្យលោកអញ្ញាមានអនុសាសន៍ទៅកាន់ស្ត្រីដែលកំពុងតែមានផ្ទៃពោះដើម្បីជៀសវាងហានិភ័យនៅពេលកំពុងមានក៏ដូចជានៅអំឡុងពេលសម្រាលតើលោកអញ្ញាមានអនុសាសន៍សំខាន់ចុងក្រោយនេះយ៉ាងម៉េចដែរទៅកាន់ស្ត្រីទាំងនោះខ្ញុំសូមផ្ដាំដល់នារីទាំងអស់ជាពិសេសក្មេងៗដែលតើគាត់ទំតមានគ្រួសារអីចឹងណាបាទមានន័យថាជាធម្មតានារីគេថាដល់អាយុ23បានណាកោសិកាស្បូនគាត់ចាស់ទុំចឹងមកគេមិនសូវឲ្យមានការរួមភេទច្រើនមុនអាយុហ្នឹងវាមានហានិភ័យនឹងការតបៅកើតមហារីកក្បាលស្បូនរោគគេហៅតាម virus papilloma virus human papilloma virus មានន័យថា HPV ដែលឆ្លងច្រើនណាហើយដោយសារយើងឆាប់មានគាត់ឆាប់មានរួមភេទពេកឆាប់មានគាត់ពេកជាពិសេសនារីចឹងបញ្ហាអំពីសុខភាពក្បាលស្បូនផ្លូវវាបញ្ហាហើយនារីភាគច្រើនគឺមានរោគតម្រតបៅតម្រងនឹងញឹកញាប់ដោយសារគាត់មានគ្រួសារទៅគ្រួសារភាគច្រើនគឺខ្វះយល់ដឹងការអនាម័យគាត់អាចដែរលៀនកូនគាត់ខាងក្រោមហ្នឹងទេអញ្ចឹងពេលណារួមភេទគឺពោពេញដោយមេរោគអញ្ចឹងមេរោគហ្នឹងហើយយើងដឹងហើយបរិសុទ្ធតរងនោមគាត់វែងចេញមកក្រៅអញ្ចឹងមិនសូវបានឆ្លងទេវាយូរដែរតបៅតរងនោមហ្នឹងបើនារីតម្រងនោមគាត់នៅខាងក្រោមទ្វារមាសហ្នឹងតែម្ដងអញ្ចឹងវាជាប់នៅអញ្ចឹងតែពេលហ្នឹងគឺពេលឆ្លងអត់ពេលរួមភេទគឺមានរោគឆ្លងចូលហ្មងអញ្ចឹងបើនារីភាគច្រើនបើមានប្តីមិនសូវអនាម័យគឺកើតរោគច្រើនណាស់ជាពិសេសរោគតបៅតម្រងនោមហ្នឹងឯងហើយនឹងរោគធ្លាក់សពេលរោគធ្លាក់ស្លភាគច្រើនមួយទៀតគឺប៉ះប្រាស់ទឹកអត់អនាម័យក៏ប៉ុន្តែខ្ញុំមានវប្បធម៌នេះខ្ញុំជួនកាលខ្ញុំមិនដឹងថាប៉ែតគាត់បានប្រាប់អត់ទេណានារីសុខខ្មែរយើងអឹមអៀនខ្មាស់មានន័យថាសូម្បីតែខោស្លីបក៏គាត់បោកហាក្នុងបន្ទប់ដែរក៏អត់ហ៊ានហាក្រៅទេបាទដូច្នេះហើយវាដុះផ្សិតហើយហាអត់ស្ងួតដល់ពេលដុះផ្សិតហាស្ងួតដល់ពេលក៏មកពាក់មកគឺគាត់ធ្លាក់សជំងឺធ្លាក់សគឺមកពីជំងឺ fungus
មេរោគផ្សិតបាទមេរោគផ្សិតហ្នឹងដូចផ្សិតជើងយើងធំក្លិនស្អុយអាផ្សិតដែលថាដុសលើក្រូចអាលួយផ្សិតដែលយើងញ៉ាំផ្សិតអាថ្លៃមួយដុំមួយលានអីដុល្លារហ្នឹងផ្សិតទាំងអស់សិតរោគផ្សិតហ្នឹងហើយជីវជាតិស្វិតហ្នឹងហើយអញ្ចឹងអាផ្សិតហ្នឹងសំទោសផ្សិតហ្នឹងហើយដែលថាខោអាវគាត់ហាមិនស្ងួតជាតែផ្ទៃខោក្នុងហ្នឹងអញ្ចឹងបានយើងមើលឃើញជនជាតិវៀតណាមជនជាតិបរទេសអីគេអត់ខ្វល់ទេអឺគេហៅទៅថ្ងៃចឹងហ្មងទៅហើយឲ្យវាងាប់មេរោគហើយឲ្យវាស្ងួតហើយបើសោកគេវិញកំរមានធ្លាក់សអញ្ចឹងគេព្រោះខោគេបោកម៉ាស៊ីនហើយហាទៅវាសម្លាប់មេរោគហ្មងអញ្ចឹងយើងមានគេហៅថាការយល់ដឹងមិនសូវគ្រប់គ្រាន់អញ្ចឹងធ្វើឲ្យនារីនៅស្រុកខ្មែរយើងប្រឈមនឹងបញ្ហាច្រើនបាទតាំងពីជំងឺមហារីកសន្តានតាំងពីជំងឺមហារីកក្បាលស្បូនតាំងពីជំងឺរលាកតម្រងនោមតាំងពីជំងឺកាមរោគស្រាទី1ទីប្រភេទ1ប្រភេទ2ហើយបើមានពេលខ្ញុំចង់ពាក្យសាររឿងនោះគឺវាមានបញ្ហាបាតុកម្មហើយដល់ពេលដែលសារគាត់មមាញឹកគាត់មានកូនច្រើនគាត់ទទួលខុសត្រូវច្រើនហើយមានជំងឺច្រើនហើយប្រយោលទៀតគឺវាសំពីតលើសំពីតវាបាតុកម្មផ្លូវចិត្តគាត់ខ្លាំងប៉ុន្តែអញ្ចឹងដូច្នេះហើយបើយើងឃើញនារីស្រុកខ្មែរគាត់គឺគេហៅថានារីដែលមហាសែនអត់ធ្មត់ហើយមហាគេហៅថាទ្រាំបាទទ្រាំដូច្នេះហើយយើងអាចនិយាយថាបរទេសខ្លះបានរៀបការជាមួយស្ត្រីនារីគឺសំណាងហើយបាទមហាទ្រាំមហាអត់ធ្មត់មហាតស៊ូមហាខំបាទអញ្ចឹងសូមឲ្យក្មួយពួយទាំងអស់គ្នាថាថែទ្រាំសុខភាពហើយយកចិត្តទុកដាក់ហើយពេលមានអាពាហ៍ពិពាហ៍រៀបការហើយរៀបចំផែនការគ្រួសារឲ្យបានច្បាស់លាស់ញ៉ាំឲ្យគ្រប់ចំនួនហើយញ៉ាំបន្លែផ្លែឈើញ៉ាំសាច់ដើម្បីឲ្យជីវជាតិនឹងពោពេញហើយសុខភាពល្អហើយពេលណាមានចាប់ដើមចង់មានកွာយើងញ៉ាំថ្នាំវីតាមីននឹងដែលសប្តាហ៍ថ្ងៃគេលក់ស្រាប់ស្រាប់ហើយបើយើងអត់មានលុយទិញទេយើងទិញតែពីមុខបានហើយជាតិដែកនឹងជាតិហ្វូលិកអាស៊ីតបាទជាតិដែកជាហ្វូលិកអាស៊ីតជាតិដែកគឺដើម្បីធ្វើឲ្យយើងកុំឲ្យចាអោធ្វើយើងកុំឲ្យចាញ់កូនធ្វើឲ្យយើងកុំឲ្យកាវលមុខសោយធ្វើយើងកុំឲ្យចង់ញ៉ាំរបស់របរផ្សេងផ្សេងហើយ folic acid ហ្នឹងគឺធ្វើឲ្យយើងមានន័យថាកោសិកាគរហ្នឹងឲ្យដុះពេញកុំឲ្យវាបង្កើតទៅហៅថាឆែកប្រវេមាត់បរហោបេះដូងឬក៏គូក្បាលកែបក្បាលកែបដែលអត់មានគូក្បាលហើយឬក៏ឆ្អឹងខ្នងគេហៅថាដុះដុំសាច់ម្ដុំដែលជាអត់បិទអត់ចិត្តណាសរសៃគូក្បាលឆ្អឹងខ្នងបិទអត់ចិត្តនឹងរឿងផ្សេងផ្សេងទៀតរហូតដល់តែកូនខ្លះអត់នៅដែលរលូតដោយសារខ្វះជីវជាតិទាំងអស់ហ្នឹងអញ្ចឹងសូមឲ្យក្មួយក្មួយយកចិត្តទុកដាក់បងស្រីទាំងអស់យកចិត្តទុកដាក់បាទហើយក៏សូមពៀមនេះឲ្យប្រុសប៉ុណ្ណឹងយល់អំពីអារម្មណ៍របស់នារីអំពីគេថាប្រែប្រួលប្រចាំខែរបស់គាត់ប្រែប្រួលពេលគាត់មានកលពេលត្រីមាសដំបងហើយពេលបណិតសុខភាពប្រចាំខែប្រចាំត្រីមាសហើយញឹកញាប់រហូតដល់ពេលត្រីមាសចុងហ្នឹងគេឲ្យរហូតដល់មួយពីរអាទិត្យម្ដងមួយអាទិត្យម្ដងឲ្យទៅបណិតដើម្បីការពារហើយចាក់ថ្នាំវ៉ាក់សាំងសួរបួរដើម្បីសុខភាពកូនខ្លួនឯងបាទហើយវ៉ាក់សាំងមិនមែនចាំតែវ៉ាក់សាំងវិតតិចតំណោះទេមួយទៀតគេហៅឲ្យចាក់ការពារគេហៅថាថ្លើម B ហើយថ្លើម A បាទពីព្រោះថ្លើម B និងថ្លើម A យើងអាចចាក់ការពារបាន
ថ្លើមស៊ីអត់ទេបាទប៉ុន្តែហុកថ្លើមខ្លាំងចង់ជាងហុកអេទៀតទស្សនិកជនជាទីមេត្រីឃើញថាកម្មវិធីកិច្ចសន្ទនាជាមួយនឹងលោកអញ្ញាគុជមីលីនៅថ្ងៃនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ស្ត្រីដែលកំពុងមានផ្ទៃពោះក៏ដូចជាស្ត្រីដែលមិនទាន់មានផ្ទៃពោះនឹងត្រៀមខ្លួនថាខ្លួនឯងនឹងមានផ្ទៃពោះទៅថ្ងៃអនាគតចាសង្ឃឹមថាទស្សនិកជនក៏ដូចជាស្ត្រីទាំងឡាយនឹងចែករំលែកចំណេះដឹងតកតងទៅនឹងអាការៈចាញ់កូនក៏ដូចជាពិធីការពារដ៏ត្រឹមត្រូវពីទស្សនៈល្អល្អពីលោកអញ្ញាគុជមីលីនៅថ្ងៃនេះទៅកាន់ស្ត្រីដទៃទៀតដែលគាត់មិនបានដឹងចានៅក្នុងកម្មវិធីលើក្រោយទៀតនៃបណ្ដាញទូរទស្សន៍ MCQ TV នឹងនាំជូនលោកអ្នកនៅកម្មវិធីល្អល្អព្រមទាំងប្រធានបទថ្មីថ្មីបន្ថែមទៀតដើម្បីបំរើដល់សាធារណជនចានៅថ្ងៃនេះនៅខ្ញុំសាយពិសីព្រមទាំងលោកអញ្ញាគុជមីលីចាសូមអរគុណនិងសូមជម្រាបលាមជ្ឈមណ្ឌលភាសា AII AII LC បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិត AII LC មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AII LC មានគៀទៅកាន់អនាគតដ៏ភ្លឺស្វាងសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AIS ធ្វើឲ្យជីវិតកូនលោកអ្នកកាន់តែប្រសើរមជ្ឈមណ្ឌលភាសាចិនមេងលីជេគួចបណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតសិក្សាភាសាចិនជាមួយខ្ញុំទេសូលជាវគ្គបណ្ដុះបណ្ដាលគរុកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសទេសូលមានគៀឈ្មោះទៅកាន់ភាពជោគជ័យ